soalnya punya buah. Dengan nih, apa kan nih? Ini. Kom, minta apa ada? Kom, minta apa? Cohan. Thank you.
ខ្ញុំមិនដឹងថាខ្ញុំត្រូវទេតែដល់ហ្នឹងវិញខ្ញុំប្រាប់ព្រឹកមិញថាពីព្រឹកហ្នឹងថាខ្ញុំបាក់ខ្លួនឯងទៅគុនរបស់ខ្ញុំប្រឹកហ្នឹងសោះខ្ញុំទីសំមិនដែរអត់ខ្លួនទីសំមិនវិញខ្ញុំថាត្រូវថាខ្ញុំបិទបិទចុះហត់វាមិនថាបងណាមកពីគុនបាត់3 4
Chop clips.